តើតោងតើនឹងគម្រោងចាប់បង្កើនការដាំមនដែលដំណាំមននេះគឺជាដំណាំមួយដ៏សំខាន់នៅក្នុងការធ្វើសោតហើយឥឡូវនេះយើងឃើញថាចកកម្ពុជាចានឹងបង្កើនការដាំមនដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋយើងប្រមាណជា 20 កម្ពុជាយើងសពថ្ងៃគឺនាំចូលសរសៃសូត្រឆៅចំនួន4000តោនក្នុងមួយឆ្នាំពីបរទេសនោះកម្ពុជាយើងសពថ្ងៃគឺនាំចូលសរសៃសូត្រឆៅចំនួន4000តោនក្នុងមួយឆ្នាំពីប្រទេសវៀតណាមនិងប្រទេសចិនដើម្បីផលិតនៅផលិតផលដែលធ្វើអំពីសូត្រនេះហើយចំពោះអ្នកសេដ្ឋកិច្ចប្រចាំអង្គការហ្វាវគឺលោក លីវីអូវ៉េតឡែនទីបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាការអភិវឌ្ឍដំណាំសូត្រនៅកម្ពុជាគឺជាមធ្យោបាយនៃការកាត់បន្ថយភាពក្រីក្រតាមរយៈការបង្កើនចំណូលដល់ប្រជាពលរដ្ឋកម្ពុជានៅតាមទីជនបទចាប់តាមរបាយការណ៍គម្រោងគ្រប់គ្រងស្ដារវិស័យសូត្រនៅកម្ពុជាចាសសូត្រនាំចូលពីប្រទេសជិតខាងចូលមកកាន់ប្រទេសកម្ពុជាយើងក្នុងមួយឆ្នាំជាង 400 តោន ក៏ប៉ុន្តែកម្ពុជាគឺផលិតបានតិចបំផុតមិនអាចផ្គត់ផ្គង់និងតម្រូវការទីផ្សារបាននោះទេដូចនេះហើយដើម្បីទប់ស្កាត់ការនាំចូលពីក្រៅប្រទេសគឺខាងកម្ពុជាបានសហការជាមួយនឹងកម្មវិធីស្បៀងអាហារពិភពលោកនិងអកសកម្មនឹងគឺចាំនឹងបង្កើនដំណាំមននេះឲ្យកាន់តែច្រើនដើម្បីបំពេញតម្រូវការនៅក្នុងប្រទេសកម្ពុជាយើងចាំវិញតែគួរឲ្យកត់សម្គាល់ប្រទេសកម្ពុជាគឺ មានតម្រូវការចាប់ពង្រីកការផលិតសូត្រដោយខ្លួនឯងឲ្យបាន400តោនទើបអាចផ្គត់ផ្គង់ក្នុងទីផ្សារក្នុងប្រទេសយើងបានចាក្នុងនោះដែរយើងឃើញថាសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជាគឺមានការដាំមននឹង ប្រហែលតែជាជាង165តាប៉ុណ្ណោះដូច្នេះគឺយើងចាត់ត្រូវការពង្រីកដីដាំដាំមនដើម្បីផ្គត់ផ្គង់ចាគឺផ្គត់ផ្គង់ដល់កៅនាងនឹង 4000 ហិកតាបន្ថែមទៀតនិងបង្កើតទីតាំងផលិតសូត្រដោយម៉ាស៊ីនស្វ័យប្រវត្តិនិងពូជដល់កៅនាងចំពោះកម្រោងនេះដែរគឺបំផុសឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនឹងបន្តចាប់ពង្រីកការដាំមននិងចិញ្ចឹមឲ្យបានយល់ដឹងអំពីប្រយោជន៍សូត្រដល់កៅនាងចាសសូមបញ្ជាក់ថាដើម្បីពង្រីកការផលិតនៅ
ហើយក្នុងនោះដែរ ចាពង្រីកក៏ដូចជាការបង្កើននៅគម្រោងដាំដាមមនចាផ្ដល់នៅចាសរសៃសោតឆៅចាដល់បងប្អូនដែលជាអ្នកជាអ្នកតម្បាញចាអ្នកតម្បាញហើយប្រជាពលរដ្ឋនៅទូទាំងប្រទេសក៏លោកបានជ្រាបហើយដល់ថ្នាក់ចាមានគេឈ្មោះនៅក្រៅប្រទេសទៀតថាសោតកម្ពុជាក៏ដូចជាចាដែលថាផលិតផលដែលធ្វើចេញអំពីសោតរបស់កម្ពុជាយើងហ្នឹងគឺមានគុណភាពល្អទទួលស្គាល់ចាទទួលស្គាល់នៅខាងអន្តរជាតិច្រើនណាស់ ដូច្នេះចាសសូមបងប្អូនជាប្រជារដ្ឋរបស់យើងនឹងងាកមកដាំមនក៏ប៉ុន្តែចាលោកព្រំតាមការបញ្ជាក់ពីអាយដាមអីក៏យ៉ាងអាយដាមក៏លោកបានបញ្ជាក់ដែរកាលពីពេលកន្លងទៅថាសោតរបស់យើងនឹងគឺមានផលប៉ះពាល់តិចតួចដោយសារតែស្លឹកមនហ្នឹងគឺយើងដាំហើយចាំមានថាពពុះសត្វអត់នឹងស៊ីចាស៊ីដូច្នេះផលមនដែលយើងទទួលបានហ្នឹងគឺរៀងតិចហើយមួយទៀតគឺយើង សត្វដែលថាដង្កូវនាងនេះគឺវាស៊ីស្លឹកមនស៊ីស្លឹកមនជាអាហារគម្រោងថ្មីមួយទៀតនៅខាងប្រទេសគេនឹងគឺគេចិញ្ចឹមដង្កូវនាងនឹងឲ្យស៊ីស្លឹកដំឡូងមីដំឡូងមីហ្នឹងបាទក៏ប៉ុន្តែពពួកពូជសត្វដង្កូវនាងស៊ីដំឡូងមីនេះគឺមិនអំណោយផលទេសម្រាប់ប្រទេសកម្ពុជាយើងដោយយើងអត់ទាន់មានបច្ចេកទេសក្នុងការចិញ្ចឹមដូច្នេះចាការឲ្យដង្កូវនាងស៊ីស្លឹកដំឡូងមីនេះគឺអត់ទាន់ទទួលបានផលទេយើងត្រូវការបច្ចេកទេសបន
បើ សិន ជា យើង ថា មាន បច្ចេកទេស ចិញ្ចឹម ហើយ គឺ យើង នឹង អាច ទទួល បាន ផល ខ្ពស់ ដោយ សារ តែ នៅ ក្នុង ប្រទេស កម្ពុជា យើង
ដំឡូងមីគឺច្រើនដំឡូងមីនោះគឺច្រើនចាក់បងប្អូនប្រជាពលរដ្ឋលោកដើមច្រើនដូច្នេះវាផ្ដល់នូវភាពងាយស្រួលនៅពេលដែលយើងដឹងអំពីបច្ចេកទេសចិញ្ចឹមនៅពពុះសត្វដង្កូវនាងដែលស៊ីស្លឹកដំឡូងមីនេះចាបាទនេះគឺជាប្រធានការក៏ដូចជាការរីរោគមួយបន្ថែមទៀតសម្រាប់ក្នុងការធ្វើយ៉ាងណាដើម្បីឲ្យវិធីសាស្ត្រនៃការធ្វើបាននៅផលិតផលសូត្រនោះគឺថាដោយសារតែការស៊ីនៅស្លឹកដំឡូងមីគឺនឹងអាចកើតឡើងនៅពេលខាងមុខ
ีการนอมโจ้ปีคางกลายปฏิให้ยิ่งขึ้นในรูปเพียบบางไฮนี่คือทางสังวะประตกรรมนี่คือทางละอ้อพนักพลายนี่คือทางกู้จองโกยกลเหมือนเต้นปีสังวะในการตำนาละโฮดอลปีกาไก่บานคือทางเธออย่างนั้นแบบบานเจอสมบัติพอลในการโสดนี่คือเยอะตะเพียบเตยเจอกระอายเตยเจอกับโบเตยเจอเพริ่ปราบปรับเซนเซนในตีนุให้มีการดัดตั้งลุ่นในการนอมเจนจะกลายปฏิก็คือทางตัวบานในคือทางการดอลเก่าสาวอย่างครั้งปีคือทางสนามใดเดี๋ยวบอกศิลปกรขมาเยอะหรือศิลปกรรมขมาเยอะในทางบางการหลายแบบ